ំណើររឿងបាននិយាយអំពីនៅក្នុងភូមិជនបទមួយដែលស្ថិតនៅក្នុងខេត្តព្រៃវែងវណ្ណាគាត់ជាបរិមម្នាក់ដែលរស់នៅក្នុងស្រុកភូមិនោះផងដែរហើយជារឿយៗគាត់តែងតែយកគោរបស់គាត់ទៅចងនៅវាលស្រែចុងភូមិដែលមានចម្ងាយឆ្ងាយពីផ្ទះរមងប្រហែលជា1គីឡូដីនៅអង្គសងផ្លូវទៅវាលស្រែមានដំស្មាច់ជាច្រើនដែលដុះនៅទីនោះហើយបរិយាកាសនៅទីនោះក៏មានខ្យល់បក់មករំភើយផងដែរនៅថ្ងៃត្រង់វណ្ណាតែងតែទៅយកគោរបស់ខ្លួនដើម្បីឲ្យវាផឹកទឹកនៅប្រឡាយក្បែរនោះរហូតទៅដល់ថ្ងៃរសៀលទើបគេយកគោត្រឡប់មកផ្ទះវិញគេធ្វើបែបនេះដូចសពដងនៅរសៀលថ្ងៃមួយវណ្ណាគាត់បានទៅដឹកគោរបស់គាត់នៅវាលស្រែដែលចងនៅចុងភូមិស្រាប់តែពេលនោះមេឃចាប់ដើមមានខ្យល់បក់ខ្លាំងៗពពកចាប់ដើមងឹតខ្មៅខ្មាញ់គោរន្ទះក៏ចាប់ដើមមិនលើឡើងវណ្ណាដើរមិនទាន់ដល់វាលស្រែដែលចងគោផងស្រាប់តែមេឃក៏ចាប់ដើមបង្អុរភ្លីងវណ្ណាឃើញអាកាសធាតុមិនល្អដូច្នេះគាត់ក៏ប្រញាប់រត់ឲ្យលឿនដើម្បីទៅជ្រកភ្លីងក្រោមដើមស្មាច់ដែលនៅតាមផ្លូវខណៈនោះដែរវណ្ណាឃើញថានៅត្រង់ដើមស្មាច់នោះមានកូនរូងអ្នកតាមួយដែលអ្នកស្រុកធ្វើឡើងដើម្បីបន់ស្រន់និងថ្វាយគ្រឿងសក្ការៈសុំទឹកភ្លីងដោយថានៅទីនោះមានដើមស្មាច់ច្រើនអាចជ្រកភ្លីងបានវណ្ណាក៏សម្រេចចិត្តចូលទៅជ្រកមួយស្របក់រងចាំមេឃភ្លីងរាក់បន្តិចទើបបន្តដំណើរទៅវាលដើម្បីដឹកគោរបស់គាត់មកផ្ទះវិញមេឃបង្អុរភ្លីងរហូតដល់ប្រហែលជាម៉ោង5កន្លះល្ងាចទើបរៀងស្បើងបន្តិចវណ្ណាឃើញថាមេឃចាប់ដើមរាំងភ្លីងបន្តិចហើយក៏ប្រញាប់ចាក់ចេញពីទីនោះដើម្បីសម្ដៅទៅរកគោរបស់គាត់តែពេលទៅដល់កន្លែងដែលចងគោស្រាប់តែមិនឃើញគោរបស់គាត់ឡើយឃើញតែចំណងខ្សែដែលចងភ្ជាប់នៅទីនោះវណ្ណាគាត់ដឹងភ្លាមថាប្រហែលជាគោរបស់គាត់បានដាច់ខ្សែក្នុងអំឡុងពេលមានគោរន្ទះដូច្នេះហើយទើបធ្វើឲ្យវាផ្អើលដាច់ដូច្នេះវណ្ណាគាត់បានបន្តដើររកគោរបស់គាត់ដល់ទីឆ្ងាយរហូតទៅដល់មេឃងឹតលោកដល់ខ្លួនបានដឹងថាគោមិនឃើញដោយសេចក្តីនឿយហត់និងឃ្លានផងនោះវណ្ណាក៏សម្រេចចិត្តវិលត្រឡប់មកផ្ទះវិញយ៉ាងដែលខ្លួនមិនទាន់បានរកគោឃើញអំឡុងពេលដែលគាត់វិលត្រឡប់មកវិញនៅតាមផ្លូវងឹតស្លុបមើលអ្វីសឹងមិនឃើញសំឡេងកង្កែបក៏ចាប់ផ្ដើមយំត្រហឹងពេញវាលស្រែវណ្ណាគាត់បន្តដើរយឺតៗនៅតាមផ្លូវព្រោះមេឃងងឹតពេកហើយខ្លួនមិនមានភ្លើងបំភ្លឺផ្លូវទៀតនោះបានធ្វើឲ្យគាត់ចាប់ដើរមកវិញផ្លូវគាត់គិតថាដើរត្រឡប់មកផ្ទះតែផ្លូវដែលគាត់កំពុងតែដើរនោះមិនមែនជាផ្លូវទៅផ្ទះគាត់ទេតែផ្លូវនោះជាផ្លូវដែលទៅកាន់ទីបញ្ចុះសពដែលអ្នកភូមិនៅក្នុងតំបន់នោះនៅពេលដែលមានមនុស្សស្លាប់ពួកគេតែងតែយកសាកសពទៅបូជានៅទីនោះព្រោះទីនោះនៅឆ្ងាយពីទីវត្តអារាមដូច្នេះហើយទើបអ្នកភូមិយកសពតែងតែបូជានៅទីនេះហើយនៅទីនេះដែរគ្មាននរណាហ៊ានមកនៅពេលយប់នោះឡើយព្រោះអ្នកភូមិបានល្បីថានៅពេលយប់តែងភ្លើងឃ្យូស្រងាត់ហោះសំដៅមកទីបញ្ចុះសពនេះមិនត្រឹមតែប៉ុណ្ណោះនៅទីនោះមានព្រៃដើមឈើដុះសុកញុបដែលមើលទៅគួរឲ្យខ្លាចញញើតខ្លាំងណាស់ប្រពន្ធវណ្ណាដែលនៅផ្ទះរងចាំប្តីមកពីដឹកគោវិញប៉ុន្តែថ្ងៃនេះមិនឃើញប្តីរបស់ខ្លួនមកវិញសោះយប់ក៏ជ្រៅទៅហើយហើយដែលក្តីបារម្ភពីប្តីរបស់ខ្លួននាងក៏បានដើរទៅរកអ្នកភូមិដើម្បីឲ្យជួយតាមរកប្តីរបស់នាងដែលនៅវាលស្រែលោកពូលោកពូជួយរកប្តីខ្ញុំផងគាត់បានទៅដឹកគោពេលល្ងាចនេះនៅវាលស្រែចុងភូមិតែដល់ត្បាននេះហើយមិនឃើញគាត់មកទៀតមិនដឹងថាគាត់មានរឿងអីកើតឡើងទេចុះមិនបានស្មាននឹងហើយទើបនឹងមកប្រាប់តិចមានរឿងអីកើតឡើងទៅមិនអីទេចាំពូជួយទៅតាមចាំមួយផ្លែតពូទៅយកពិលមកភ្លឺផ្លូវសិនចាលោកពូ
បន្ទាប់ពីនាងតយបានទៅប្រាប់ដល់ពូវឿនហើយពួកគេបានចេញទៅវាស្រែចុងភូមិដែលជាកន្លែងដែលវណ្ណាគាត់បានចងគូនៅទីនោះតែពេលពួកគេទៅដល់ទីនោះក៏មិនឃើញវណ្ណានឹងគូតែឃើញតែចំណងខ្សែដែលចងភ្ជាប់នៅនឹងស្នឹងដែលដំនៅទីនោះនាងតយមានការងឿងឆ្ងល់យ៉ាងខ្លាំងចំពោះរឿងនេះពូវឿនគាត់បានដើររកមើលនៅជុំវិញទីនោះមួយស្របហើយមិនឃើញដូច្នេះគាត់បានគិតនៅក្នុងចិត្តថាប្រហែលជាគោរបស់វណ្ណាដាច់ខ្សែហើយម្ចាស់របស់ខ្លួនដើររកគោទើបបណ្ដាលឲ្យវណ្ណាមិនបានត្រឡប់មកផ្ទះដូច្នេះពេលគិតដូច្នេះហើយទើបគាត់បានប្រាប់ទៅនាងតយវិញថាឲ្យត្រឡប់ទៅផ្ទះសិនទៅប្រហែលជាវណ្ណាគេតាមរកគោហើយមើលទៅព្រោះបើតាមមើលចំណងខ្សែគោគឺនៅទីនេះពេលនាងតយបានឮដូច្នេះគាត់ក៏យល់ស្របថាពូវឿននិយាយដូច្នេះគឺសមហេតុសមផលដែរពួកគេបានវើត្រឡប់មកផ្ទះវិញតែនៅក្នុងចិត្តនាងតយនៅតែសង្ស័យអំពីការបាត់ខ្លួនរបស់ប្តីខណៈនោះដែរនាងបានសម្លឹងមើលទៅកន្លែងទីបញ្ចុះសពដែលនៅឆ្ងាយពីទីនេះប្រហែលជា1គីឡូដីនាងបានសម្លឹងទៅទីបញ្ចុះសពនោះនាងបានមើលឃើញពន្លឺអ្វីមួយដែលនៅទីនោះស្រពិចស្រពិលព្រោះវានៅឆ្ងាយពេកដែលឃើញថាមានពន្លឺអ្វីហោះចូលនៅក្នុងទីនោះនាងក៏សួរទៅពូវឿនភ្លាមថាវាជាអ្វីពូវឿនពូវឿនតើផ្លូវនោះជាអ្វី?ឡើងឃើញសំណាក់នៅទីកន្លែងព្រៃបញ្ចុះសពនោះពូវឿនគាត់ក៏សម្លឹងទៅទីព្រៃបញ្ចុះសពនោះភ្លាមហើយក៏បានឃើញគាត់ក៏មានអារម្មណ៍ថាព្រឺក្បាលខ្ញាក់ព្រោះអ្វីដែលគាត់កំពុងតែឃើញនោះគឺព្រៃកន្ទងខៀវដែលប្រជាជនខ្មែរតែងតែនិយាយតៗគ្នាថាព្រៃកន្ទងខៀវគឺជាព្រៃដែលចូលចិត្តរស់នៅទីកន្លែងណាដែលមានដើមឈើច្រើនហើយធំជាពិសេសនៅដើមពោគេតែងតែឃើញមានពន្លឺភ្លើងខៀវស្រងាត់ហោះហើរនៅជុំវិញទីនោះពូវឿនគ្រាន់តែគិតថាភ្លើងកន្ទងខៀវភ្លាមគាត់ក៏ប្រញាប់ប្រាប់ឲ្យនាងតយមកវិញភ្លាមដោយមិននិយាយអ្វីច្រើនឡើយនាងតយតោះឆាប់ទៅវិញចាំព្រឹកបើមិនឃើញទេចាំប្រាប់ទៅមេភូមិឲ្យជួយរកទៅចំណែកឯវណ្ណាវិញគាត់បានដើរទៅដល់ទីបញ្ចុះសពនៅក្នុងព្រៃប៉ុន្តែពេលគាត់ដើរដល់កន្លែងនោះភ្លាមគាត់ភ្ញាក់ខ្លួនព្រឹកព្រោះផ្លូវដែលគាត់កំពុងតែដើរមិនមែនជាផ្លូវទៅផ្ទះគាត់ទេគាត់ចាប់ដើមភ័យត្រជាក់ចុងដៃចុងជើងហើយរំពេចនោះស្រាប់តែមានខ្យល់បក់យ៉ាងខ្លាំងដើមឈើដែលនៅទីនោះហាក់ដូចជារំកិលផ្សែងខ្មៅងងឹតបានស្ថិតនៅចំពីមុខគាត់ធ្វើឲ្យបរិយាកាសនៅពេលនោះរន្ធត់យ៉ាងខ្លាំងវណ្ណាគាត់បានត្រឹមតែឈរញ័រខ្លួនហើយលើកដៃបន់ស្រន់ដល់ម្ចាស់ទឹកម្ចាស់ដីដែលនៅទីនោះឲ្យជួយការពារកុំឲ្យមានរឿងអ្វីកើតឡើងរំពេចនោះអ្វីៗគ្រប់យ៉ាងក៏បានស្ងប់ស្ងាត់ទៅវិញវណ្ណាគាត់បានបន្តដើរដើម្បីរកផ្លូវចេញពីទីនោះតែស្រាប់តែពេលនោះដែរមានភ្លើងមួយខៀវស្រងាត់បានហោះចូលមកដើមឈើធំនៅទីនោះធ្វើឲ្យវណ្ណាភ័យស្លន់ស្លោម្ដងទៀតតែគាត់ហាក់ដូចជាស្លុតស្មារតីមិនអាចធ្វើបានទេនៅពេលនេះបានត្រឹមតែសម្លឹងមើលទិដ្ឋភាពដែលរន្ធត់នៅនឹងមុខគាត់គាត់ចង់រត់ចេញពីទីនោះតែមិនអាចលើកជើងគាត់បានព្រៃនោះបានបញ្ចេញភ្លើងឲ្យបង្ហាញមុខរបស់វាដូចជាសត្វចម្លែកងាកមករកបណ្ណាភ្លាមៗនោះវាបានហោះចូលខ្លួនរបស់វណ្ណាបណ្ដាលឲ្យគេបានដួលសន្លប់បាត់បង់ស្មារតីនៅទីនោះលុះដល់ព្រឹកព្រលឹមឡើងនាងតយបានក្រោកពីព្រលឹមរួចចុះពីលើផ្ទះស្រាប់តែឃើញគោរបស់ខ្លួនបានមកចូលក្នុងក្រោកវិញត្រង់ថាកន្លោះរបស់វាបានដាច់ទៅហើយដែលឃើញដូច្នេះនាងតយក៏ប្រញាប់រត់ទៅហៅពូវឿនម្ដងទៀតថានាងបានឃើញគោរបស់ខ្លួនហើយវាបានមកផ្ទះវិញនៅព្រឹកនេះតែមិនឃើញប្តីរបស់នាងទេពូវឿនលឺដូច្នេះហើយក៏ស្រែកប្រាប់នាងថាឲ្យទៅប្តឹងមេភូមិមកទៅដើម្បីឲ្យគេមានវិធានការតាមរកប្តីរបស់នាងការដែលនាងតយបានរត់ទៅប្តឹងមេភូមិម៉ងហើយមេភូមិម៉ងមិនបង្អង់យូរឡើយ
គាត់ក៏ប្រញាប់នាំគ្នាគ្នាមកតាមរកប៉ុណ្ណាដោយស៊ើបអង្កេតតាមរកគាត់តាមទិសដៅដែលបាត់ខ្លួនរហូតដល់ពួកគេបានរកឃើញប៉ុណ្ណាតែពេលរកឃើញប៉ុណ្ណាគាត់បានដេកចន្លប់នៅក្បែររោងអ្នកតាក្រោមដើមឈើស្មាច់មិនមែននៅទីបញ្ចុះសពឡើយមេភូមិបាននាំប៉ុណ្ណាមកផ្ទះវិញជាមិនទាន់ទាំងតែគេមិនទាន់បានដឹងខ្លួននៅឡើយទេមួយសបកក្រោយមកប៉ុណ្ណាក៏បានដឹងខ្លួនឡើងវិញតែពេលគាត់ចាប់ផ្ដើមដឹងខ្លួនឡើងវិញវាបានធ្វើឲ្យគាត់មានការភ័យខ្លាចហើយហាក់ដូចជាមនុស្សមិនប្រកបដីរវល់រវាយរកតែរត់ចេញពីផ្ទះនាងតយតែឃើញអាការៈរបស់ប្ដីខ្លួនដូច្នេះនាងបានទៅសុំយោបល់ពីពូវឿនថាគួរធ្វើអ្វីសម្រាប់គាត់ពេលនោះពូវឿនបានណែនាំគាត់ឲ្យទៅរកគ្រូដែលចេះមន្តអាគមខាងផ្លូវងឹតមកមើលនាងតយឮដូច្នេះក៏បានទៅរកគ្រូមន្តអាគមម្នាក់មកមើលពេលលោកគ្រូមន្តអាគមនោះគាត់បានមកដល់ផ្ទះរបស់នាងភ្លាមគាត់ក៏ដឹងភ្លែតថាប្តីរបស់នាងត្រូវព្រាយកន្ទុយឃីវចូលសន្ធត់ហើយឯងឆាប់ចេញពីរាងកាយគេភ្លាមបើមិនដូច្នោះទេយើងនឹងឲ្យឯងស្គាល់ខ្លាំងខ្លាំងជាមិនខានពេលនោះអាការៈរបស់វណ្ណាចាប់ផ្ដើមរវើរវាយអ្នកភូមិពីរបីនាក់ចាប់សឹងមិនជាប់យើងនឹងយកជីវិតវាព្រោះវាប្រហែលណាស់បានដើរជន់សំណែនរបស់យើងហើយមិនព្រមសុំកុមារទោសទៀតអូរឿងប៉ុណ្ណឹងទេហេតុអ្វីចាំបាច់យកជីវិតគ្នាឯងឆាប់ចេញពីខ្លួនគេទៅចាំយើងរៀបចំវិធីឲ្យឯងវិញបន្ទាប់ពីគ្រូអគមបាននិយាយចប់គាត់ក៏យកទឹកមន្តឲ្យវណ្ណាផឹកបន្ទាប់មកវណ្ណាក៏បានសន្លប់ម្ដងទៀតពេលគេដឹងខ្លួនឡើងវិញអ្វីៗក៏បានវិលត្រឡប់មកធម្មតាវិញគាត់បានប្រាប់រឿងរ៉ាវដែលគាត់បានជួបការពីយប់នោះទាំងអស់ដល់អ្នករាល់គ្នាឲ្យបានដឹងថាគាត់បានជ្រកភ្លេងនៅក្រោមដើមស្មាច់ដែលមានរោងអ្នកតាមួយនៅទីនោះហើយពេលមេឃឈប់ភ្លេងគាត់ក៏បានដើរចេញតែពេលនោះគាត់ប្រញាប់ពេកក៏បានដើរជាន់ពេលកន្ទុំឃីវដែលអ្នកភូមិបានដាក់ថ្វាយនៅទីនោះតែគេក៏មិនបានសុំខមាទោសអ្វីដែរព្រោះប្រញាប់ទៅដឹកគោពេកពេលលោកគ្រូអគមបានស្ដាប់ឮគ្រប់ហេតុការដែលកើតឡើងហើយគាត់ក៏បានប្រាប់ដល់នាងតយនិងវណ្ណាឲ្យអញ្ជើញអ្នកភូមិរៀបចំពិធីសុំប្រលឹងពីព្រៃកន្ទុំឃីវវិញហើយចាប់ពីពេលគេធ្វើពិធីនោះមកពួកគេក៏មិនមានរឿងអ្វីកើតឡើងចំពោះពួកគេទៀតដែរហើយសាច់រឿងព្រៃកន្ទុំឃីវក៏ត្រូវបញ្ចប់តែត្រឹមនេះហើយបើមានចន្លោះខ្វះខាតត្រង់កន្លែងណាក៏សូមមេត្តាខន្តីអភ័យកុសអរគុណសូមជម្រាបលាជួបគ្នានៅពេលវេលាក្រោយបាយបាយ